doesn't smile at anyone មានន័យថានាងអត់ញញឹមដាក់អាណាគេសោះហ្មង មានអារម្មណ៍វា stress វាអត់សប្បាយចិត្តវាសុបទៅទ្រពក្នុងខ្លួនពេកអញ្ចឹង doesn't smile at anyone គឺអត់មានញញឹមរាក់ទាក់រុះរាយដាក់ណាគេទេណាមុខឲ្យកញើហ្មងអញ្ចឹង she doesn't smile at anyone សួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកវីដេអូឃ្លីបពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍ភាសាអង់គ្លេសគឺបរៀនអំពី present simple ក្នុង present simple នេះយើងមានទម្រង់3ធំៗគឺទម្រង់ positive form ទម្រង់ស្រប negative form ទម្រង់បដិសេធ interrogative form គឺទម្រង់សំណួរចឹងបងប្អូននឹងយល់ដឹងថាតើ present simple ហ្នឹងគឺគេប្រើក្នុងសកម្មភាពយ៉ាងម៉េចហើយក្នុងបែបផែនយ៉ាងម៉េចខ្លះបាទអូខេតោះបងប្អូនមកមើលអំពីការប្រើប្រាស់ present simple tense បាទអូខេអញ្ចឹង present simple present ណា simple present ទម្រង់របស់វាទី1គឺ positive បងប្អូនទម្រង់ស្របគេប្រើក្នុងលក្ខខណ្ឌបែបណាអញ្ចឹងទម្រង់របស់វាគឺ subject plus verb 1 plus object ណាទៅតាមប្រភេទនៃកិរិយាសព្ទឯកិរិយាសព្ទខ្លះវាត្រូវការបត់កម្មគឺយើងត្រូវដាក់ object កិរិយាសព្ទខ្លះទៀតវាអត់ត្រូវការបត់កម្មទេវាអត់ត្រូវការកម្មបត្តិទេដូច្នេះយើងអត់ចាំបាច់ដាក់ object ទេអញ្ចឹងបងប្អូននឹងសិក្សាថាpresent simple ក្នុងទម្រង់ positive ហ្នឹងគេរៀនគេសិក្សាបែបយ៉ាងម៉េចខ្លះបាទតោះឧទាហរណ៍ថា the Peace Book Center sell all kinds of books ណា the Peace Book Center sells all kinds of books មានន័យថាមជ្ឈមណ្ឌលឬក៏យើងប្រើពាក្យថាបណ្ណាគារសន្តិភាពណា Peace Book Center បណ្ណាគារសន្តិភាពហ្នឹងគឺមជ្ឈមណ្ឌលសិភៅសន្តិភាពហើយបើយើងប្រែតាមពាក្យមជ្ឈមណ្ឌលសិភៅសន្តិភាពឬក៏យើងច្រើនតែនិយាយបណ្ណាគារសន្តិភាព sell all kinds of book គឺលក់សិភៅគ្រប់ប្រភេទណា sell all kinds of book ចឹងបងប្អូនកលេចមើលក្នុងទម្រង់ថាតើវាចូលក្នុងទម្រង់អីខ្លះ The Peace Book Center គេឲ្យឈ្មោះថា subject sell ហ្នឹងគឺគេឲ្យឈ្មោះថាកិរិយាសព្ទ all kinds of book គេឲ្យឈ្មោះថា object ណាចឹង sell គឺហេតុអីបានយើងថែម s មូលហេតុដែលថែម s គឺយើងប្រើជាមួយនឹង third person singular The Peace Book Center គេឲ្យឈ្មោះថា subject ដែលជា third person singular third person singular subject ដែលវាស្ថិតនៅក្នុងប្រធានដែលបរោះទី3យើងប្រើពាក្យថាបរោះទី3បរោះទី3មានន័យថាគេនិយាយដើមគេនិយាយកាន់និយាយដើមទៅកាន់នរណាម្នាក់ក៏ប្រើបរោះទី3អញ្ចឹង The Peace Book Center sell all kinds of book បាទតោះដែរបងប្អូនបាទមួយទៀត The old man takes the dog for a walk every morning ណា The old man takes the dog for a walk every morning ណាមានន័យថាបរោះចំណាស់ហ្នឹងណាបរោះចំណាស់ហ្នឹងគឺថា take the dog ណាមានន័យថាកាន់ឆ្កែឬក៏ដឹកឆ្កែណា for a walk ដើរកម្សាន្ត every morning រៀងរាល់ពេលព្រឹកណារៀងរាល់ព្រឹកមកអញ្ចឹងបងប្អូនឃើញពាក្យ the old man គេឲ្យឈ្មោះថា subject ណា the old man ឲ្យឈ្មោះថា subject takes នេះគឺជាកិរិយាសព្ទនៅក្នុងប្រយោគ present simple អញ្ចឹង take នេះជា verb 1ហេតុអីបានយើងត្រូវថែម s ដោយសារតែ the old man ហ្នឹងគឺជា third person singular subject ណាប្រធានរបស់វាគឺជាឯកវចនៈហើយស្ថិតក្នុងបរោះទី3យើងប្រើពាក្យ take ហើយថែម s ណាបើសិនឧបមាថា the people take អត់ចាំបាច់ថែម s ណាបងប្អូនបាទអញ្ចឹងដោយសារកន្លែងនេះមាន s ដោយសារយើងប្រើជាមួយនឹង the old man បរោះទី3ណាបរោះទី3ជាឯកវចនៈអញ្ចឹងពាក្យ for walk ហ្នឹងគឺមានន័យថាដើរកម្សាន្ត every morning រៀងរាល់ព្រឹកបាទមួយទៀត they come late every day ណា they come late every day ពួកគេហ្នឹងគឺមកយឺតរៀងរាល់ថ្ងៃហ្មងអូឲ្យទៅដល់ម៉ោងរៀនគឺថាលេះរហូតយឺតមិនដឹងថាលេះយ៉ាងមិនដឹងថាគាត់រវល់អីបងប្អូនយឺតរហូតហ្មងអញ្ចឹង they come late every morning ពួកគេហ្នឹងគឺមកយឺតរៀងរាល់ថ្ងៃអ
chẳng mà bọn khơi biệt khám này cứ gọi cho một thà verb one ná khám khem khám chẳng khám nó cứ chỉ verb one hay they nó gọi cho một thà subject chẳng đôi chân này dừng ọt đặt s time thì tế mù là hai đấy ban lần time s đời xa khám nó cứ chỉ verb one hay they nó cứ chỉ subject đại chỉ bổ hữu vạch chân phụ kê bổ hữu vạch chân cứ plural subject bổ hữu vạch chân nó cứ chập pp này lần từ chẳng chập pp này lần tới cứ kê giả sắp này after time s thì ná ok chẳng lên nó phải là use every day cứ riêng rồi ngày phụ kế mà use riêng rồi ngày bạn một tiết dương present simple cứ nó không tầm rung negative miền này thà bạn để xài nè negative bây giờ bạn để xài trong tầm rung bảo viết cứ miền subject plus don't rồi có doesn't plus verb plus object nè bảo bốn bạn subject plus don't rồi có doesn't plus verb plus object chẳng subject nó cứ miền ấy là he she it you we they nè he she it you we they chẳng cả na cái pra subject you we they nè you we they cứ dùng pra phải sai don't cả na cái praประโยค he she it ai của vậy chẳng á cứ cái pra doesn't nè bảo bốn bạn toán cái này này hãy plus verb plus object màu miền này tha ao tại subject chia bảo hữu vậy chẳng á chập pp này lần tới biệt tập bảo hữu vậy chẳng á miền này tha đồng bò đài chập pp lần tới cứ dùng pra biệt don't phần tái cana subject đại chia ai của vậy chẳng á he she it dara Mr. coi cứ dùng pra biệt doesn't toàn đấy bảo bốn bạn chẳng plus verb plus object màu u tiêu hò nè ô ta I don't learn English with him nè I don't learn English with himខ្ញុំនឹងអត់រៀនភាសាអង់គ្លេសជាមួយនឹងគាត់ទេណាខ្ញុំអត់រៀនដោយសារគាត់បញ្យល់អត់សូវច្បាស់ឬក៏ការ share បទពិសោធន៍របស់គាត់អត់សូវរឹងមាំអញ្ចឹង I don't learn English with him ខ្ញុំអត់រៀនភាសាអង់គ្លេសជាមួយនឹងគាត់ទេអញ្ចឹងបងប្អូនឃើញពាក្យ I ទេអញ្ចឹង I you we they គឺគេប្រើពាក្យ don't ណា I don't learn English with him ខ្ញុំអត់រៀនអង់គ្លេសជាមួយនឹងគាត់ទេបាទមួយទៀតណា she doesn't smile at anyone ណា she doesn't smile at anyone មានន័យថានាងអត់ញញឹមដាក់អាណាគេសោះហ្មងមានអារម្មណ៍វា stress វាអត់សុបាយចិត្តវាសុបទៅទ្រុបក្នុងខ្លួនពេកអញ្ចឹងទៅ doesn't smile at anyone គឺអត់មានញញឹមរាក់ទាក់រុះរាយដាក់ណាគេទេណាមុខឲ្យកញើហ្មងណាអញ្ចឹង she doesn't smile at anyone ចុះបងប្អូនកលេចមើលពាក្យ she នេះ she ហ្នឹងក៏ឲ្យឈ្មោះថា subject ឯកវចនៈណា he she it ចឹងកាលណា subject ដែលជាឯកវចនៈគឺយើងប្រើពាក្យ doesn't ណាអត់ប្រើពាក្យ don't ទៀតទេគឺប្រើពាក្យ doesn't ណា doesn't smile at anyone អត់ញញឹមរណាគេទេបាទមួយទៀត he doesn't know how to make communication he doesn't know how to make communication មានន័យថាម៉េចបងប្អូនបាទមានន័យថាគាត់នឹងអត់ដឹងណាអត់ដឹងអំពីរបៀបក្នុងការសន្ទនាទេណា he doesn't know how to make communication គាត់អត់បកកែឬក៏អត់ដឹងពីរបៀបក្នុងការធ្វើទំនាក់ទំនងទេណាគាត់អត់សូវបកកែអ្នកខ្លះគាត់បកកែខាងទំនាក់ទំនងដល់ពេលការងារក៏អត់បកកែទេអ្នកខ្លះគាត់បកកែខាងការងារទំនាក់ទំនងក៏អត់បកកែអញ្ចឹងមនុស្សយើងវាមានថា unique perspective វាមានជំនាញរៀងខ្លួនមកណាបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺចំណុចទី3គឺ question គេប្រើទម្រង់ present simple ប្រើក្នុងទម្រង់ question អញ្ចឹង question បងប្អូនដឹងហើយ negative គឺ do doesn't ណាដល់ពេលបំលែងទៅជាប្រយោគ question គឺបងប្អូនត្រូវយក do នេះមកដាក់នៅខាងដើមមកដាក់នៅ subject តែម្ដងមកដាក់នៅខាងដើមមុខប្រធានហ្នឹងគឺคล้ายទៅជាប្រយោគសំណួរ do បងប្អូនដឹងហើយ do គឺប្រើជាមួយនឹង I you we they ណា I you we they គឺប្រើជាមួយនឹង do does ប្រើជាមួយនឹង he she it ណា he she it Mr. កុយ Mr. តារា Mr. រតនា Mr. អីចឹងទៅហ្នឹងគេប្រើពាក្យ does នៅពីមុខហើយបើយើងអានឲ្យត្រូវអាន does ណាបងប្អូនបាទ does ណា
chẳng do ឬក៏ does plus subject plus verb ណាហើយមាន object plus object ទៀតទៅបាទឧទាហរណ៍ថា do you know him ណា do you know him តើអ្នកឯងស្គាល់គាត់ឬណា him នឹងក៏ឲ្យឈ្មោះទៅ object do you know him តើអ្នកឯងស្គាល់គាត់ឬអញ្ចឹងគឺដើម្បីបំលែងទៅជាប្រយោគសំណួរគឺគេប្រើ do នៅពីខាងមុខហើយណា do you know him អ្នកឯងស្គាល់គាត់ឬណាសួរតើអ្នកឯងស្គាល់ទេចឹង do នេះគេឲ្យឈ្មោះថាពូកិរិយាសព្ទមួយដែលគេយកដាក់នៅពីមុខហើយនេះ subject ហើយនេះ verb ហើយនេះ object មកហើយនេះ question mark មកណា do you know him តើអ្នកស្គាល់គាត់ទេបាទមួយទៀត does she work for your company does she work for your company តើគាត់នឹងធ្វើការឲ្យក្រុមហ៊ុនរបស់អ្នកឬណា does she work for your company តើនាងនឹងធ្វើការឲ្យក្រុមហ៊ុនរបស់អ្នកឬចឹងបងប្អូនឃើញ subject she គឺប្រយោគខាងដើមគេប្រើពាក្យ does ណាបងប្អូន does ហើយ work នេះនៅតែ work ធម្មតាមក for your company ជា phrase មួយផ្សេងចឹង does she work for your company បាទមួយទៀត do these boys get addicted to drugs ណា do these boys get addicted to drugs មានន័យថាម៉េចក្មេងៗទាំងអស់ហ្នឹងញៀននឹងគ្រឿងញៀនឬណាប៉ូលីសគេ interview ប៉ូលីសសួរថាក្មេងៗទាំងអស់ហ្នឹងញៀននឹងគ្រឿងញៀនឬ do these boys get addicted to drug ក្មេងៗទាំងអស់ហ្នឹងញៀននឹងគ្រឿងញៀនឬដូច្នេះ clear ឬក៏ប្រយោគ present simple tense ដែលខ្ញុំយកមកចែករំលែកបងប្អូនមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ